បាទសួស្តីឥឡូវបងប្អូនបញ្ហាចាក់ចូលនឹងគ្រីបតូមួយថ្ងៃនេះណាថ្ងៃទី15ព័ត៌មានសំខាន់មួយដែរណាចាក់ចូលនឹងអាមេរិកវាបោះឆ្នោតដល់អីចឹងណាចឹងបាទខ្ញុំនិយាយថានៅក្នុង exchange ទាំងអស់តាមតែខ្ញុំស្គាល់ខ្ញុំមានគ្រប់ exchange មិនថា Binance Gate.io Bitget Albank Bitmart Bybit ទេគឺខ្ញុំមានទាំងអស់ខ្ញុំនៅតែឃើញ exchange នេះមួយបង Bittrex បងប្អូន Bittrex នេះគឺអស្ចារ្យណាបងប្អូនណាគឺយើងមាន AI នេះ account នេះ account លើរបស់ខ្ញុំណាខ្ញុំ invest ទៅ100ទេអញ្ចឹងវាធ្លាក់ឲ្យប្រចាំថ្ងៃនេះធ្លាក់ឲ្យបាន4.50សេនហើយអញ្ចឹងខ្ញុំដាក់បាន10ថ្ងៃហើយនេះចូលគឺ trade ហ្នឹងបងប្អូននេះគឺយកលុយយើងទៅ trade ណាហើយ exchange នេះសួរថាមានការដាច់ account មានការជាប់ hold គឺអត់មានទេបងប្អូនណាបាទដោយសារទី1គេមានកាក់ខ្លួនគេក៏មាន exchange ខ្លួនគេលុយច្រើនណាបងប្អូនលុយដែលគេដាក់ក្នុង pool ហ្នឹងបងប្អូនឆែកមើលនេះបងប្អូនឆែកមើលនេះ AI នេះអញ្ចឹងបងប្អូនទៅឆែកមើលនៅក្នុង pool របស់ AI robot យើងណាមានលុយដល់កាលមុនទៅ50លានណាបងប្អូនឥឡូវ59លាននេះនេះបងប្អូនចូលទៅកន្លែងនេះចូលទៅកន្លែងនេះ asset protect នេះគឺមានចំនួន58លានហើយបងប្អូនណាបាទគឺលុយច្រើនមែនតើណាបាទហើយគេប្រើ AI គេចូលតិចតួចទេបងប្អូនគេចូលតួចទេហើយលុយគេធំអញ្ចឹងណាដល់ពេលបានលុយមកគេនឹងតម្លាក់ចូល profit របស់យើងហេតុអ្វីបានទី1កាក់របស់វាហ្នឹងគឺវាអត់តលិះចូលទីផ្សារទេអញ្ចឹងណានេះអា BTX នេះអា BTX ហ្នឹងវាអត់តលិះចូលទីផ្សារទេអញ្ចឹងអនាគតដែលខ្ញុំស្គាល់វាតម្លៃ10សេនទេណាបងប្អូនកាក់នេះណានេះគាត់ថាខ្ញុំស្គាល់វាបានប្រហែលមួយខែមុនហ្នឹងប៉ុន្តែខ្ញុំកំពុងសិក្សាវាហ្នឹងនេះតម្លៃ10សេនតម្លៃអីទេអញ្ចឹងណាឥឡូវឡើង26សេនហើយអញ្ចឹងមានឱកាសសមឥឡូវខ្ញុំវិនិយោគជាមួយ3 4 account នេះមក account 1000អញ្ចឹងដកបានហ្នឹងខ្ញុំចូលទៅទិញកាក់នឹងទុកដែរអញ្ចឹងណាហ្នឹងហើយអញ្ចឹងមកខ្ញុំតែងតែនិយាយថាបើបងប្អូនណាមានពេល trade បងប្អូនគួរតែវិនិយោគជាមួយវាទៅណាអានេះជា exchange វាមិនមែនជា website ដាក់លុយបានលុយទេណាហ្នឹងហើយនេះហើយសម្រាប់បងប្អូនណាដែលចេះ trade ហើយក៏យើង trade ខ្លួនឯងទៅបើយើងអត់ចេះទេគួរតែឲ្យ AI នេះហើយបងប្អូនគួរតែរើស AI យកអានេះយកអា AI 365ថ្ងៃហ្នឹងមិនបានច្រើនណាបងប្អូនបាទមិនបានច្រើនបើយើងដាក់1000យើងបាន365ថ្ងៃបាន1008បូកនឹងដើមយើង1000ទៀត2008ដែរអញ្ចឹងណាបាទមានតែប៉ុណ្ណឹងបងប្អូនណាបាទ